ក្បឿនហ្នឹងតែប៉ិតគឺខាងក្រោមរបស់គាត់ត្រូវតែជាអ្នកបំបែកជាគឺគាត់រៀបប៉ុន្តែដោយសារមានអ្នកទីខុសច្រើនគឺខ្ញុំឲ្យទាំងអស់គ្នាធ្វើមិនបំបែកក្បឿនឲ្យបានចឹងអាចឈប់អ្នកម្ដងអ្នកម្ដងតោះមកទៀតមកទៀតអាមុខក្រាស់នេះមកទៀតទីខុសហើយមកទៀតឯឆ្មាគេខ្លាំងគេខំតឡើងសាច់ដុំឥឡូវត្រៀមចូលម្នាក់ដំម្នាក់ដំដើម្បីវាយព្រឹកមួយទីមត្រីបាទលោកម៉ៃសុគន្ធក៏ត្រឡប់មកវិញហើយបាទក្រោយពីរកបន្ទុះបាន4ឥឡូវគាត់ធ្វើឲ្យបាត់បង់បន្ទុះទៅវិញបាទខ្នាតឯខ្ញុំហ្នឹងគឺថាអ្នកដែលអាចវាយដងបានគឺបរោះម្នាក់មិញហ្នឹងបាទឥឡូវដើម្បីឲ្យគាត់កែកំហុសបាទសូមអញ្ជើញម៉ៃសុគន្ធបាទបាទឲ្យសុគន្ធវាយអូនមើលវាស់សិនដល់បងទៅដេកមែនបងដេកវោះហ្នឹងហើយវោះអាហើយទៅបាទហើយស្រួលគេសែងយកទៅតោះមកឥឡូវសាកហើយលោកបៃសុគន្ធមុនគេបំបែកក្បឿង3មិញគាត់បំបែកក្បឿងតែមួយដល់យកបំបែកដង3បំបែកបំបែកទាំង3មកនេះម៉ាច់នេះក្រូចទៅធ្វើបាបកូនក្រុមខ្លួនឯងមិនទៅហើយបំបែកបាយចឹងចប់ក្រុមចាឯងអីបែកបែកមុតអើយលោកទៅបែកជឿបែកមកមុតអើយលោកមកឲ្យសាកមើលគុណនេះបើតមុតអីលោកវិញមុតអើយហើយវាយក្បឿងមិនឲ្យទៅរៀបផ្ទះទេមុតលោកមុតលោកលោកមុនមើលពីវត្តមកអាស្មាមុតបែកសគុណមុតលោកវិញលោកនៅវត្តឥឡូវខ្ញុំមុនទៅខ្ញុំមុនមកទៅណាមុតឬក៏ចង់ឲ្យបងក្រូចមុនខ្ញុំចង់ឲ្យមីក្រុមមុនអូខេចុចក្រពើយ៉ាអូយ៉ាំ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 របីខ្លាំងលើកលុយក្រូចអាកូនអត់តាន់ការទេណែគិតគិតគិតហើយនៅណាក្រូចគិតហើយនៅចៅបលីបលីបលីមកបលីមកបលីលេងបងអូអាយយកខុសមែនតែអួតថាមកពីសុកគេចំលៀនលួចកបោបមកឥឡូវចាំមើលបងប្អូនគ្នាណាបាទចូលអត់រត់បាទគាត់គុណគ្រូបែបសម្ដេចប្រគ្រូជួយជួយកូនចៅពេលដែលកូនចៅវាយអត់កាលណាសូមឲ្យខ្ទេចដៃដូចស្រីវាស្លាវិញខ្ទេចអត់អូយ៉ាកំខ្លាំងម៉េះលោចំថោកយ៉ាងនេះហើយខ្ញុំកំពុងជាប់ថតកម្មវិធីពេញចិត្តអត់បាទបាទបន្ទាប់កំពុងថតកលវលបាទចាំគាត់ចាប់គាត់ទៅណេមកវិញបាទគ្រូខាងអឺប្រឹងបងប្រឹងមកខ្ញុំជួយរៀបដាក់ឲ្យស្អាតអត់ប្រយោជន៍យន់ចឹងគេថាអ្នកចេះបាត់ហើយបើមិនរបួសក៏ដេកពេតដែរមិនមត់ស៊ីអំបិលមកហុកមកវៃតាមកត្រាំងរៀមឡានពេតជាមិនតាន់គុនគ្រូអញវៃដល់បែកហ្នឹងដាក់ចឹងមកបងដាក់ចឹងមកដាក់ចឹងដាក់មកបែកមកបងបាទ3បងឡើងអូ3ធ្រាប់ហ្នឹងធ្រាប់ហើយឡានពេតខលលីងហើយអីវាលេងភ្លេងច្រឡំហ្នឹងឡានពេតខលលីងហើយណាតាខ្លួនម៉ែអើមានអញថាមែនណាអូរំខានណាប្រឹងព្រោះកូនមែនប្រឹងព្រោះកូនឯងប្រឹងធ្វើកូនប្រឹងដើម្បីកូនបោះអូនមែនទេលេងភ្លេងមកហេមែនអីមែនអីចូលចូលចូលអេអអចានមកអុយសុំតែចូលភ្នែកខ្ញុំបងខ្ញុំចូលភ្នែកខ្ញុំចូលភ្នែកអឺចូលភ្នែកបាត់អឺចំណេះជីកអឯងចូលភ្នែកគេអឺមើលមើលមើលផ្លុំផ្លុំផ្លុំហេវិញមើលហេណោះឯងមើលឯងមើលភ្នែកចូលទៀតចូលជើងទៅចូលជើងឯងចូលជើងព្រមជើងព្រមជើងស្បែកជើងកែងជើងហេលោកអត់ចេះស្គាល់គេស្រីស្គាល់គេអីទេហើយនឹងប្រុសតែលោកខ្វាច់កូនចេះទៅវិញទៅវិញមែនណាស់ល
ใส่สมัยมนต์ได้นะแม่ไงแต่ลูกจิกลูกไว้ยิ่งควายตาควายไว้ยิ่งทำเถอะไอ้ยิ่ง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 ไว้ยิ่งควายไอ้พ่อแม่แม่เนาะแม่ตาไอ้ใช้สมัยเชื่อไอ้ที่มันอะไรไปปวดเลยเฮ้นายใครนาปวดเลยปวดเนี่ยจ้าโดยตรงประจันไหมเนี่ยเจ๊ดังไอ้นั่นเลยชาดังไอ้สู้ได้ผมเขาจะดังได้ทันลูกไอ้นั่นไอ้เนี่ยประจันปนน้องตาแล้วมีแต่รานาตีได้จังไปเชิงไปก้นต่อที่ได้กับชมดำนังไปเฉยไปเฉยชนะให้เขาเอาในบังตาสีเนี่ยยังชนะให้โอ้จังไงนั่นยังประกาศเลยแต่พอแล้วนะหมอแม่เนี่ย